សួស្តីបងប្អូនសកម្មភាពរៀបចំក្រាសាបក្រាសាបក្រាសាបហើយបុកផ្ទះមកជាហៀងនេះហើយក្រាសាបខាងនោះជាងជាងពងបុកវាក់ឆ្លុះគ្នាឆ្លុះគ្នាល្អបដាល្អខាងនេះគេក្រាលបដាពីរចែកគ្នាពីរចិត្តបានសម្រេចមុខផ្ទះមួយសាបហើយខ្ទង់3000ការ៉េជាងសម្អាតជាងជាងសម្អាត ធម្មតារមើល តារាតារាអនាម័យ មុខដូចតារាអាវដូចតារា ឲ្យជួយមុខ តែវាមុខលោក មុខ ចាក់ជើងម៉ាគ្លីទៀត ដល់អត់ណាញពួតផង មីមីណូមីតកៃស្រីខ្ញុំហ៎ មុខមុខហ្នឹងមុខចឹងឯងប៉ុន្តែស្រីច្រើនណាស់ណាបងប្អូនស្រីវិញរាប់ភ្លេច អ្នកលក់ត្រីក៏លែងលើកអត់លើកលែងដែរ អ្នកលក់ពងមាន់អាំងអ្នកលក់ត្រី ហើយនឹងឈ្មោះជាតិកផកកផឈ្ងុយ ណាតយ ហើយអ្នកលក់បាកាសលក់បាកាសអត់រួចខ្លួនដែរនេះ តាមមួយនេះ ហើយដដើមគ្នានេះបងប្អូនដដើមគ្នាញ៉ែចាញ់អ៊ំនេះចង់រកវាយអ៊ំហ៎ជាងសំណងតែប៉ុណ្្នឹងឯងបងប្អូនអើយសបាយច្បោសបាយ 100K ហ៎ សបាយចឹងគៀសាបបងប្អូនគៀសាបមុខផ្ទះមកជាហៀងខាងនេះ100ការ៉េជាងចិត្តបានសម្រាប់ជាហៀងនៅប្រហែលមកជាហៀងខាងនេះ200ការ៉េទៀតនៅខាងនោះ200ការ៉េហើយហើយចូលបីខ្ទង់4 500ការ៉េយើងក្រាសាបមុខផ្ទះទាំងអស់ចំណុកឡានចេញចូលនេះស្រួល ភ្លៀងអាលឹមស្រិចស្រិចពងភ័យខ្លួនក្រាសាបនឹងអរគុណច្រើនបងប្អូនវីដេអូមានតែប៉ុណ្្នឹងឯង បាត់ចាប់ឡាយ ជាងកំណងមើលសក់បាសអរគុណច្រើនកុំចុច like ចុច share ម្នាក់មួយផង បាត់ ហេងហេងទាំងអស់គ្នាជម្រាបលា